សប្តាហ៍នេះយើងជជែកគ្នាអំពីវ៉ាក់សាំងប្រិមត្តទូរទស្សនិកជនកាលពីដើមឡើយយើងធ្លាប់តែឮពាក្យថាការប្រណាំងប្រជែងគ្នាផ្នែកសព្វពាវុធក៏ប៉ុន្តែក្នុងសម័យ COVID-19 នេះយើងបានឮពាក្យមួយទៀតគឺការប្រណាំងប្រជែងគ្នាផ្នែកវ៉ាក់សាំងរយៈពេលចុងក្រោយនេះយើងឃើញថាវ៉ាក់សាំងប្រឆាំង COVID-19 នឹងត្រូវបានចែកចាយហើយនៅជុំវិញពិភពលោកទាំងក្នុងប្រទេសជាអ្នកផលិតវ៉ាក់សាំងទាំងក្នុងបណ្ដាប្រទេសដែលមានលទ្ធភាពទិញវ៉ាក់សាំងនិងបណ្ដាប្រទេសដែលអត់មានលទ្ធភាពទិញវ៉ាក់សាំងក៏បានទទួលជំនួយជាវ៉ាក់សាំងនឹងត្រូវបានចាក់ជូនប្រជាពលរដ្ឋរបស់ខ្លួនជាបន្តបន្ទាប់ជាទូទៅវ៉ាក់សាំងប្រឆាំងមេរោគអ្វីមួយនឹងត្រូវការពេលវេលាយូរឆ្នាំណាស់ដើម្បីអាចនឹងចាក់ទៅលើមនុស្សបានក៏ប៉ុន្តែករណីវ៉ាក់សាំងប្រឆាំង COVID-19 នេះអ្នកវិទ្យាសាស្ត្រខាងវេជ្ជសាស្ត្រនឹងគឺថាប្រើពេលមិនដល់ទាំងមួយឆ្នាំពេញលេងផងស្រាប់តែមានវ៉ាក់សាំងកើតឡើងហើយចាក់ទៅលើមនុស្សទៅហើយនេះជាប្រធានបទដែលយើងនឹងពិភាក្សានៅថ្ងៃនេះដើម្បីកុំឲ្យខាតពេលខ្ញុំសូមចាប់ផ្ដើមពិភាក្សាជាមួយលោក Jean-François Tan ដូចតទៅនេះបាទលោក Jean-François ជាបឋមខ្ញុំចង់ឲ្យលោកបញ្ជាក់ថាតើការស្រាវជ្រាវរោគវ៉ាក់សាំងនឹងចាប់ផ្ដើមមុនគេនៅប្រទេសណាហើយពីលណាហើយមានការប្រណាំងប្រជែងគ្នាយ៉ាងដូចម្ដេចខ្លះបាទលោកមណា COVID ផ្ទុះឡើងនៅចុងឆ្នាំ2019ភ្លាមភ្លាមវាបង្កជាវិបត្តិសុខាភិបាលជាវិបត្តិសេដ្ឋកិច្ចរួចហើយជាវិបត្តិនយោបាយសម្រាប់គ្រប់ថ្នាក់ដឹកនាំជាបន្តបន្ទាប់នៃគ្រប់ប្រទេសក្នុងលោកទូទៅធំក្រឬមានតែប្រមាណសប្តាហ៍ប៉ុណ្ណោះមនុស្សលោកផ្ដើមយល់ថាជំងឺឆ្លងមួយនេះមិនធម្មតាត្បិតឆ្លងរីករាលដាលជាសកលបង្កឲ្យមានការភ័យខ្លាចជាសកលនឹងកំពុងសម្លាប់ជាសកលមនុស្សលោកនិងសេដ្ឋកិច្ចពិភពលោកនៅពេលហ្នឹងម្នាក់ម្នាក់ផ្ដើមយល់ភាពថាមានតែវ៉ាក់សាំងឬថ្នាំព្យាបាលប្រកបដោយប្រសិទ្ធភាពខ្ពស់ទេដែលអាចនឹងនាំមកវិញនៅប្រក្តីភាពហើយនៅក្នុងបច្ចុប្បន្នហ្នឹងតើការស្រាវជ្រាវរោគវ៉ាក់សាំងផ្ដើមឡើងនៅពេលណាក្នុងប្រទេសណាមុនគេខ្ញុំក៏មិនដែរមិនដឹងដែរប៉ុន្តែនៅក្នុងប្រទេសធំធំខ្ញុំចង់និយាយពីពួកប្រទេសមហាអំណាចនោះគឺចិនរុស្ស៊ីអាមេរិកអង់គ្លេសនិងបារាំងពួកថ្នាក់ដឹកនាំពិសេសថ្នាក់ដឹកនាំនយោបាយនិងថ្នាក់ដឹកនាំសេដ្ឋកិច្ចនៃវិស័យឯកជននឹងផ្ដើមគិតគូរពីការរកនិងពីការផលិតវ៉ាក់សាំងនឹងយ៉ាងលឿនរហ័សជាទីបំផុតប្រហែលជានៅខែមករាឆ្នាំ2020ជាក់ស្ដែងម្ចាស់ក្រុមហ៊ុនឡម៉ងក្រុមហ៊ុនឈ្មោះ BioNTech ដែលសម្រេចចាប់ដៃភ្លាមភ្លាមជាមួយនឹងក្រុមហ៊ុនអាមេរិក Pfizer សារភាពកាលនោះថាពួកគេរកឃើញវ៉ាក់សាំងនឹងតាំងពីចុងខែមករាឆ្នាំ2020ម្លេះតែត្រូវប្រើពេលវេលាក្រោយមកទៀតយូរខែដើម្បីធ្វើតេស្តប្រសិទ្ធភាពនិងសុវត្ថិភាពជាច្រើនដំណាក់កាលបានន័យថាមានតាំងពីដើមទីមកម្លេះការប្រណាំងប្រជែងគ្នាយ៉ាងស្វិតស្វាញរវាងអាមេរិកអង់គ្លេសបារាំងរុស្ស៊ីនិងចិនដែលសុទ្ធតែមានសមត្ថភាពវិទ្យាសាស្ត្រឧស្សាហកម្មនិងហិរញ្ញវត្ថុដើម្បីស្រាវជ្រាវនិងផលិតឲ្យបានមុនគេវ៉ាក់សាំងដែលមានប្រសិទ្ធភាពសុវត្ថិភាពជាងគេម្ល៉េះហើយមិនមែនចៃដន្យឡើយដែលមាននៅលើទីផ្សារអន្តរជាតិក្នុងពេលសឹងថាដំណើរគ្នាសឹងក្នុងពេលតែមួយវ៉ាក់សាំងអាមេរិកដូចជា Pfizer និង Moderna វ៉ាក់សាំងអង់គ្លេស AstraZeneca វ៉ាក់សាំងរុស្ស៊ី Sputnik និងវ៉ាក់សាំងចិនដូចជា Sinopharm និង Sinovac បាទលោក Jean-François ដូចជាយើងបានឃើញអញ្ចឹងថាការប្រណាំងប្រជែងគ្នាស្រាវជ្រាវរោគវ៉ាក់សាំងប្រឆាំង COVID-19 នេះមានលក្ខណៈស្រួចស្រាលណាស់ក្នុងចំណោមបណ្ដាប្រទេសមហាអំណាចធំៗហ្នឹងហើយកន្លងទៅនេះយើងក៏ធ្លាប់ឃើញទៀតថាប្រទេសមួយចំនួនហ្នឹងបានប្រកាសជាបន្តបន្ទាប់ថាខ្លួនបានរកឃើញវ៉ាក់សាំងប្រឆាំង COVID-19 ហើយទោះបីជាវ៉ាក់សាំងនេះមិនទាន់ចេញជារូបរាងក៏ដោយសំណួររបស់ខ្ញុំនៅត្រង់ថាតើហេតុអីបានជាបណ្ដាប្រទេសមហាអំណាចធំៗទាំងនោះប៉ុណ្ណឹងប្រជែងគ្នាម្លេះរឿងវ៉ាក់សាំងនេះបាទលោកបណាតាំងពីខែធ្នូឆ្នាំ2020ម្លេះនៅទីនេះនៅទូរទស្សន៍ភាននឹងខ្ញុំលើកឡើងថាវ៉ាក់សាំងប្រឆាំង COVID នឹងចុងឬមិនចុងជាអាវុធនយោបាយនិងជាអាវុធភូមិសាស្ត្រនយោបាយថ្មីមួយរបស់ពួកមហាអំណាចបានថាវ៉ាក់សាំងដែលអាមេរិកអង់គ្លេសរុស្ស៊ីនិងចិនមាននៅក្នុងដៃសប្តាហ៍ថ្ងៃ
គឺជាឧបករណ៍នៃការពង្រឹងនិងពង្រីកឥទ្ធិពលនៅលើឆាកនយោបាយជាតិនិងនៅលើឆាកទំនាក់ទំនងអន្តរជាតិរបស់ពួកប្រទេសមហាអំណាចទាំងនេះដោយប្រកាសមិនបានហើយដើម្បីពីព្រោះទីមួយនៅក្នុងកម្រិតថ្នាក់ជាតិមានវាក់សាំងនៅក្នុងដៃលោកបណ្ណាធ្វើឲ្យរដ្ឋាភិបាលបច្ចុប្បន្នរបស់អាមេរិករបស់អង់គ្លេសរបស់រុស្ស៊ីនិងរបស់ចិនកើនប្រជាប្រិយភាពក្នុងន័យថា ទាញបានប្រយោជន៍នយោបាយធំសម្បើមណាស់បិទអាចស្រោចស្រង់ជីវិតពលរដ្ឋផងនិងអាចបញ្ឆេះក្បាលម៉ាស៊ីនសេដ្ឋកិច្ចនឹងឲ្យដំណើរការឡើងវិញលឿនរហ័សមុនគេមុនឯងផងពីព្រោះទី2នៅក្នុងកម្រិតថ្នាក់អន្តរជាតិវិញអាមេរិកអង់គ្លេសរុស្ស៊ីនិងចិនដែលមានវាក់សាំងប្រឆាំងកូវីដនៅក្នុងដៃបាននិងកំពុងបន្តទាញយកបាននូវកម្រៃធំធេងពីការលក់វាក់សាំង ឬបាននឹងកំពុងបន្តពង្រឹងឥទ្ធិពលនយោបាយលើពួកប្រទេសក្រីក្រតាមរយៈការចែកចាយវ៉ាក់សាំងឲ្យទៅទេដល់ពួកប្រទេសទាំងនេះបាននេះថាក្នុងពេលនេះវ៉ាក់សាំងប្រឆាំងកូវីដដែលគ្រប់ប្រទេសទាំងអស់នៅក្នុងលោកទាំងទូទាំងធំទាំងក្រទាំងមានកំពុងត្រូវការជាចាំបាច់គឺជារបស់មានតម្លៃនិងកម្រជាងគេបង្អស់នៅក្នុងលោក នៅក្នុងបរិបទនេះពួកប្រទេសក្រីក្រណាដែលទទួលបានទៅទេឬទិញបានវាក់សាំងក្នុងតម្លៃថោកពីមហាអំណាចណាមួយហើយតាមមើលទៅនឹងមិនងាយបំភ្លេចសគុណរបស់មហាអំណាចនោះឡើយហើយត្រង់នេះហើយដែលគេត្រូវយល់ថាការស្រាវជ្រាវរោគនិងផលិតឲ្យចេញជាវាក់សាំងតាំងពីដើមទីមកគឺជាការប្រណាំងប្រជែងគ្នាយ៉ាងស្វិតស្វាញសឹងថាដូចទៅនឹងការប្រណាំងប្រជែងគ្នារវាងពួកមហាអំណាច ក្នុងការស្វែងរកក្របបែកនិងផលិតក្របបែកបរមាណុក្រោយសង្គ្រាមលោកលើកទី2ក្នុងន័យថាវាក់សាំងជាអាវុធថ្មីមួយជាអាវុធភូមិសាស្ត្រនយោបាយគឺការប្រណាំងប្រជែងនេះហើយដែលជំរុញរុស្ស៊ីឲ្យដាក់ឈ្មោះវាក់សាំងរបស់ខ្លួននោះថាស្ពុតនិកជាឈ្មោះផ្កាយរណបរបស់សូវៀតកាលសម័យសង្គ្រាមត្រជាក់ដែលកាលនោះធ្វើឲ្យសូវៀតនោះមានឈ្មោះល្បីល្បាញពេញពិភពលោក គឺការប្រណាំងប្រជែងនេះហើយលោកបណ្ណាដែលនៅអាមេរិកជំរុញត្រាំនឹងឲ្យប្រសិទ្ធនាមប្រតិបត្តិការស្វែងរកវាក់សាំងរួមគ្នារវាងវិស័យរដ្ឋនិងវិស័យឯកជនថាជាប្រតិបត្តិការ web speed បានន័យថាលឿនដោយផ្លេចបន្ទូគឺការប្រណាំងប្រជែងនេះហើយដែលធ្វើឲ្យវាក់សាំងអាចលេចជារូបរាងឡើងតែក្នុងរយៈពេល 10 ខែប៉ុណ្ណោះដែលការរកឃើញវាក់សាំងបែបនេះ ជាទូទៅនៅក្នុងស្ថានភាពធម្មតាត្រូវការពេលវេលារាប់ឆ្នាំលោកសង់ហ្វ្រង់ស័រដូចជាលោកបានលើកនិងធ្លាប់បានលើកអញ្ចឹងថាវាក់សាំងប្រឆាំងកូវីដ-19 នេះគឺជាអាវុធយុទ្ធសាស្ត្រផ្នែកនយោបាយផងផ្នែកភូមិសាស្ត្រនយោបាយផងហើយនៅខណៈនេះខណៈដែលយើងកំពុងតែជជែកគ្នានេះអាវុធយុទ្ធសាស្ត្រផ្នែកភូមិសាស្ត្រនយោបាយផ្នែកនយោបាយដែលកើតចេញពីវាក់សាំងហ្នឹងបានកំពុងដែងឡើងកាន់តែជាក់ច្បាស់ហើយ ប្រទេសដែលមានវាក់សាំងនៅក្នុងដៃពីនេះកំពុងតែមានឥទ្ធិពលខ្លាំងកំពុងតែប្រើប្រាស់ការបែងចែកវាក់សាំងរបស់ខ្លួនហ្នឹងទៅកាន់ប្រទេសផ្សេងៗដោយប្រើឥទ្ធិពលវាក់សាំងហ្នឹងឯងមិនថាអញ្ចឹងបាទលោកមនាមានជាអាចឧទាហរណ៍នៃប្រទេសអង់គ្លេសក្នុងប្រទេសនេះបើយើងនៅចាំនាយករដ្ឋមន្ត្រីបូរីសជុនសិនដើមឡើយក្តាប់វិបត្តិសុខាភិបាលមិនបានល្អសោះអ្នកស្លាប់ក៏ច្រើនរហូតដល់ជាង 10,000 នាក់ អ្នកឈឺក៏ច្រើនសូម្បីតែខ្លួនគាត់នឹងបូរីសជុនសិនក៏ធ្លាក់ខ្លួនឈឺដែរប៉ុន្តែក្រោយមកទៀតការរកឃើញវ៉ាក់សាំង AstraZeneca คล้ายជាមោទនភាពជាតិជាជោគជ័យនៃប្រទេសអង់គ្លេសនិងជាមោទនភាពនយោបាយរបស់បូរីសជុនសិនផ្ទាល់តែម្ដងដែលជាអ្នកជំរុញឲ្យមានភាពជាដៃគូរវាងក្រុមហ៊ុន AstraZeneca នៅសកលវិទ្យាល័យអុកស្ហ្វ័រដែលនឹងដែលបោះលុយរាប់រយលានដុល្លារទៅក្នុងអភិក្រមនៃការស្រាវជ្រាវនិងការផលិតវ៉ាក់សាំងទាំងនេះមិនតែប៉ុណ្ណោះបូរីសជុនសិនដែលជាអ្នកប្រិចស៊ីតនិយមពូលគឺជាអ្នកអូសទាញអង់គ្លេសឲ្យដើរចេញពីសហភាពអឺរ៉ុបនឹងនិយាយឌឺដាក់អឺរ៉ុបថាដោយឃោសនាថាបើអង់គ្លេសបន្តនៅជាសមាជិកអឺរ៉ុបរហូតដល់ឥឡូវ ម្លេះសំប្រហែលជាគ្មានឡើយវត្តមាននៃវ៉ាក់សាំង AstraZeneca ចិនវិញជាឧទាហរណ៍ជាក់ស្ដែងមួយនៃការប្រើប្រាស់វ៉ាក់សាំងជាអាវុធភូមិសាស្ត្រនយោបាយខណៈដែលអាមេរិកឬអឺរ៉ុប
ដល់ជាលុយតាមយន្តការអន្តរជាតិកូវាក់ដើម្បីឲ្យអង្គការសុខភាពពិភពលោកនឹងអាចទិញនិងចែកចាយវ៉ាក់សាំងដល់ពួកប្រទេសក្រីក្រក្នុងលោកឈិនដែលមានវ៉ាក់សាំងច្រើនសន្ធឹកសន្ធាប់នៅក្នុងដៃជាអាចស៊ីណូហ្វាមបាននឹងកំពុងបន្តចេញមុខជាប្រទេសដែលចែកចាយទៅទេដល់ពួកប្រទេសក្រីក្រនៅអាស៊ីដូចជាបង់ក្លាដេសម៉ាល់ឌីវប៊ូតុងនិងកម្ពុជាឡា នឹងដល់ពួកប្រទេសក្រីក្រនៅអាហ្វ្រិកដូចជាសេនេហ្កាល់សៀរ៉ាឡេអូនអេហ្ស៊ីបទូនីស៊ីនិងម៉ារ៉ុករីអេរុស៊ីក៏ដូចគ្នាដែរត្រៀមលក់ក្នុងតម្លៃថោកនិងត្រៀមចែកចាយទៅទេផងក៏មិននឹងវ៉ាក់សាំងស្ពុតនិកបស់ខ្លួនដល់ពួកប្រទេសអឺរ៉ុបខាងកើតនិងដល់ពួកប្រទេសដែលស្ថិតនៅក្នុងក្នុងសម័យអតីតកាលស្ថិតនៅក្នុងដែនអំណាចរបស់សហភាពសូវៀតដោយឡែក ក្នុងគោលដៅឆ្លើយតបទៅនឹងចិនដែលប្រើវ៉ាក់សាំងដើម្បីបង្កើនឥទ្ធិពលភូមិសាស្ត្រនយោបាយនៅអាស៊ីអាមេរិកឥណ្ឌាជប៉ុននិងអូស្ត្រាលីរួមប្រជុំគ្នាក្នុងជំនួបកំពូលចតុភាគីដែលគេហៅកាត់ថា គាត់នឹងកាលពីថ្ងៃទី12មីនាកន្លងទៅនេះសម្រេចធ្វើអន្តរាគមន៍រួមគ្នាពោលគឺពួតដៃគ្នាបោះលុយផលិតនិងចែកចាយវ៉ាក់សាំងក្នុងលក្ខណៈធំធេង ដល់ពួកប្រទេសដែលស្ថិតនៅក្នុងតំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិកបាទលោកហ្សង់ហ្វ្រង់ស័រតាមពិតយើងឃើញច្បាស់ហើយថាបណ្ដាប្រទេសធំៗដែលមានវ៉ាក់សាំងនៅក្នុងដៃនោះកំពុងតែប្រើប្រាស់យុទ្ធសាស្ត្រវ៉ាក់សាំងហ្នឹងក៏ប៉ុន្តែបើសិនជាយើងពិនិត្យមែនទែនយើងឃើញថាមានយុទ្ធសាស្ត្រខុសគ្នារវាងចិននិងសហរដ្ឋអាមេរិកចិនគាត់ប្រើប្រាស់វ៉ាក់សាំងរបស់គាត់ដោយផ្ទាល់ដែលមានស៊ីណូហ្វាមស
ឯងនឹងអត់ទាន់បានចាក់វ៉ាក់សាំងគ្រប់គ្នាក៏ដោយហើយរុស្ស៊ីដែលមានវ៉ាក់សាំង Sputnik នឹងក៏គេឃើញថានឹងប្រើប្រាស់យុទ្ធសាស្ត្រដូចចិនដែរក៏ប៉ុន្តែបើយើងក៏លេចមើលសហរដ្ឋអាមេរិកវិញអាមេរិកទោះបីជាមានវ៉ាក់សាំងច្រើនមាន Pfizer មាន Moderna មាន Johnson & Johnson ក៏ប៉ុន្តែសហរដ្ឋអាមេរិកអត់បានចែកចាយវ៉ាក់សាំងរបស់ខ្លួនទៅដល់បណ្ដាប្រទេសណាមួយទាល់តែសោះគឺខិតខំចាក់តែឲ្យប្រជាពលរដ្ឋខ្លួនឯងប៉ុន្តែផ្ទុយទៅវិញអាមេរិកបានបោះលុយមកកញ្ចប់ធំទៅឲ្យ COVAX ដើម្បីទិញវ៉ាក់សាំងទិញទីណាក៏មិនដឹងដែរចែកចាយដល់ប្រទេសក្រីក្រសំណួរសួរថាហេតុអីបានជាសហរដ្ឋអាមេរិកមិនប្រើប្រាស់វ៉ាក់សាំងរបស់ខ្លួនចែកចាយទៅឲ្យអ្នកដទៃដូចចិនដែរបាទតាមពិតទៅមិនមែនអាមេរិកមិនចង់ប្រើប្រាស់វ៉ាក់សាំងជាអាវុធភូមិសាស្ត្រនយោបាយនោះទេអាមេរិកតាមពិតក៏ចង់ធ្វើដូចចិននិងរុស្ស៊ីដែរតែធ្វើមិនកើតនៅម្ខាងចិននិងរុស្ស៊ីមានគោលដៅស្រដៀងគ្នាជាច្រើនឆ្នាំកន្លងមកហើយនោះគឺបង្កើនឥទ្ធិពលលើពួកប្រទេសក្រីក្រឬពួកប្រទេសកំពុងអភិវឌ្ឍជាអាចតាមរយៈគម្រោងក្រវ៉ាត់និងផ្លូវក្នុងករណីប្រទេសចិននិងតាមរយៈការជួយសាងសង់មជ្ឈមណ្ឌលនុយក្លេអ៊ែរស៊ីវិលដូចជានៅវៀតណាមជាដើមក្នុងករណីប្រទេសរុស្ស៊ីម្ល៉េះការចែកចាយទៅទីឬលក់ក្នុងតម្លៃថោកវ៉ាក់សាំងដល់ពួកប្រទេសក្រីក្រដើម្បីទាញយកប្រយោជន៍ភូមិសាស្ត្រនយោបាយគឺជាគោលការណ៍របស់ចិនរបស់រុស្ស៊ីដោយឡែករដ្ឋចិននិងរដ្ឋរុស្ស៊ីដែលជាអំណាចផ្ដាច់ការមិនស្ថិតក្រោមសម្ពាធរបស់សាធារណមតិទេបាននេះថាចិននិងរុស្ស៊ីអាចសម្រេចរំលែកចែកចាយវ៉ាក់សាំងទៅឲ្យប្រទេសណាផ្សេងនៅក្នុងលោកក៏បានដែរទោះបីជាប្រជាពលរដ្ឋចិននិងប្រជាពលរដ្ឋរុស្ស៊ីមិនទាន់ចាក់វ៉ាក់សាំងហើយគ្រប់គ្រប់គ្នានៅឡើយក្តីនៅម្ខាងទៀតផ្ទុយទៅវិញនៅអាមេរិកប្រជាធិបតេយ្យឯណោះរដ្ឋបាល Biden ស្ថិតនៅក្រោមសម្ពាធរបស់សាធារណមតិបាននេះថា Biden ត្រូវគិតគូរចាក់វ៉ាក់សាំងឲ្យប្រជាពលរដ្ឋអាមេរិកឲ្យគ្រប់គ្នាសិនទើបមានលទ្ធភាពងាកទៅជួយប្រទេសក្រីក្រហើយយ៉ាងហើយបានជាវិធានការភ្លាមភ្លាមរបស់ Biden ជុំការនេះគឺចាក់វ៉ាក់សាំងឲ្យបាន100លានដូសនៅក្នុងរយៈពេល100ថ្ងៃដោយឡែករដ្ឋអាមេរិកត្រូវទិញពីក្រុមហ៊ុន Pfizer BioNTech នឹងដូចជាឯងដែរចំនួនវ៉ាក់សាំងដែលខ្លួនត្រូវការយកមកចាក់ឲ្យប្រជាពលរដ្ឋអាមេរិកមិនមែនចេះតែទៅយកទៅទេឬចេះតែទិញក្នុងតម្លៃថោកបានទេបិទអាមេរិកជារបបមូលធននិយមអ្វីដែលអាមេរិកឬក៏ពួកប្រចាំប្រទេសដទៃផ្សេងអាចធ្វើគឺត្រឹមដោយលោកមនាលើកឡើងបែបមិញគឺជួយផ្ដល់លុយតាមយន្តការអន្តរជាតិ COVAX ដើម្បីឲ្យអង្គការសុខភាពពិភពលោកនឹងយកលុយនឹងទៅទិញនិងចែកចាយវ៉ាក់សាំងដល់ពួកប្រទេសក្រីក្រក្នុងលោកត
Trong này, cú mình chạy tha cả lý khai cùng phẹt cần lo tổ ní. Biden nông niêm ở xã rốt ảm rích bắt đầu prạc pi bọn liên đô la ta ở dân ca COVAX. Chỉ rùm khả nạ đầy chân ngu xì prạc prạc vạc sang chỉ ả vụt phù mà xa nè dù bái. Ảm rích có đôi phụ bạch chân bạch tế đô tìm xinh đáy. Mình ách kết cú chán đô phụ bạch tế kỳ kỳ nâng khung lục đô tìm xinh bàn tế bất trâu bạch chú múc nâng ca bàn tò រីករាលដាលនៃកូវីដក្នុងប្រទេសរបស់ពួកគេរៀងរៀងខ្លួននឹងត្បិតត្រូវបង្ខំចាក់វ៉ាក់សាំងឲ្យពលរដ្ឋរបស់ពួកគេនឹងឲ្យបានគ្រប់គ្រប់គ្នាយ៉ាងលឿនរហ័សហើយទន្ទឹមនេះពួកក្រុមហ៊ុនឯកជនដែលជាម្ចាស់សិទ្ធិនៃវ៉ាក់សាំងនៅអាមេរិកខ្ញុំចង់និយាយពី ពួកគេក្នុងនាមជាក្រុមហ៊ុនឯកជនគឺនៅក្នុងប្រព័ន្ធមូលធននិយមគឺការលុយសិនលុយគឺជាប្រយោជន៍ធំលោកសំរងសួរសំដួរសំខាន់មួយទៀតដែលយើងត្រូវលើកយកមកពិភាក្សានៅពេលនេះគឺថាដូចយើងដឹងហើយថាក្នុងចំណោមប្រទេស 5ដែលជាប្រទេសផលិតវ៉ាក់សាំងបានហើយកំពុងតែមានវ៉ាក់សាំងប្រឆាំងកូវីដ-19នៅក្នុងដៃគឺមានចិនសហរដ្ឋអាមេរិកអង់គ្លេសនិងរុស្ស៊ីចំណែកបារាំងដែលជាសមាជិកអចិន្ត្រៃយ៍របស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិមួយរូបដែរហើយជាមហាអំណាចនុយក្លេអ៊ែរមួយដែរនៅក្នុងលោកប៉ុន្តែបារាំងអត់មានវ៉ាក់សាំងប្រឆាំងកូវីដ-19នៅក្នុងដៃទេរហូតមកទល់នឹងពេលនេះសំណួរសួរថាបារាំង ដូចយើងដឹងហើយថាជាប្រទេសមួយដែលល្បីល្បាញណាស់ខាងវិទ្យាសាស្ត្រខាងពេទ្យហ្នឹងប៉ុន្តែទីបំផុតបារាំងអត់មានវ៉ាក់សាំងប្រឆាំងកូវីដ-19នឹងគេហេតុអ្វីបានជាបារាំងធ្លាក់ខ្លួនរត់មិនទាន់គេរឿងវ៉ាក់សាំងប្រឆាំងកូវីដ-19នោះបាទសំណួរនេះលោកបណ្ណាជាសំណួរចាក់ដោតហើយចម្លើយរបស់ខ្ញុំជាចម្លើយក្តុកក្តួលត្បិតខ្ញុំជាជួនជាតិបារាំងមានដើមកំណើតជាខ្មែរជាការពិតបារាំងគ្មានវ៉ាក់សាំងនឹងគេ បារាំងដែលជាប្រទេសរបស់ប៉ាស្ទ័រអ្នករកឃើញវ៉ាក់សាំងមុនគេក្នុងប្រវត្តិមនុស្សជាតិម្ល៉េះហើយការដែលបារាំងរត់មិនទាន់គេប្រណាំងមិនឈ្នះគេនៅក្នុងការរកវ៉ាក់សាំងប្រឆាំងកូវីដគឺជាបរាជ័យមួយដ៏អាម៉ាស់និងក្តុកក្តួលជាទីបំផុតសម្រាប់ប្រជាជាតិបារាំងរឿងមូលហេតុនៃបរាជ័យនេះខ្ញុំក៏មិនដឹងច្បាស់ដែរតែខ្ញុំធ្លាប់បានចោទសួរខ្លួនឯង បើគេសិក្សាមើលទៅឃើញថានៅម្ខាងមានអាមេរិកនិងអង់គ្លេសនិងនៅម្ខាងទៀតមានចិននិងរុស្ស៊ីជាអ្នករកឃើញវ៉ាក់សាំងអាមេរិកនិងអង់គ្លេសជាប្រព័ន្ធមូលធននិយមបានន័យថាវិស័យឯកជនជាអ្នកកាច់ចង្កូតក្បាលម៉ាស៊ីនស្វែងរកនិងផលិតវ៉ាក់សាំងប្រចាំគូវីដរដ្ឋបោះតែលុយរាប់ពាន់លានដុល្លារនិងលើកទឹកចិត្តពីក្រោយរាជជិននិងរុស្ស៊ីជាប្រព័ន្ធផ្ដាច់ការ បានន័យថារដ្ឋមានអំណាចខ្លាំងបានន័យថារដ្ឋជាអ្នកដើរតួនាទីសំខាន់ជាងគេនៅក្នុងការប្រណាំងប្រជែងរកវ៉ាក់សាំងនេះបើងាកមកមើលបារាំងវិញបារាំងខុសគេបារាំងមិនច្បាស់ជាមូលធននិយមនិងមិនច្បាស់ជាប្រព័ន្ធដែលរដ្ឋមានតួនាទីសំខាន់ក៏មិនច្បាស់ដែរហើយលក្ខណៈនេះហើយលក្ខណៈមិនច្បាស់នេះហើយអាចជាគុណវិបត្តិធំដែលធ្វើឲ្យបារាំងនឹងរត់មិនទាន់គេ នៅក្នុងការប្រណាំងប្រជែងរវាក់សាំងប្រឆាំងកូវីដដោយឡែកដើម្បីទៅឲ្យដល់គោលដៅវ៉ាក់សាំងលឿនជាងគេបើគេសិក្សាលើពួកប្រទេសអ្នកឈ្នះឃើញថាត្រូវមានកត្តា3សំខាន់គឺសមត្ថភាពវិទ្យាសាស្ត្រសមត្ថភាពឧស្សាហកម្មនិងក្តីក្លាហានរបស់រដ្ឋាភិបាលក្នុងការប្រថុយប្រថានហ៊ានចាយលុយសន្ធឹកសន្ធាប់ តែនៅក្នុងការប្រណាំងប្រជែងរកវ៉ាក់សាំងប្រឆាំងកូវីដនេះប្រទេសបារាំងខ្វះខាតអ្វីនៅក្នុងចំណោមកត្តាទាំង3ខ្ញុំក៏មិនដឹងដែរបាទឥឡូវយើងនិយាយអំពីការចាក់វ៉ាក់សាំងវិញម្ដងយើងឃើញថារយៈពេលប្រហែលខែចុងក្រោយនេះនៅពេលដែលវ៉ាក់សាំងប្រឆាំងកូវីដ-19លេចចេញជារូបរាងទាំងបណ្ដាប្រទេសដែលផលិតវ៉ាក់សាំងបានខ្លួនឯងទាំងបណ្ដាប្រទេសដែលអត់ចេះផលិតវ៉ាក់សាំងក៏ប៉ុន្តែមានលទ្ធភាពទិញក៏ទិញបញ
ca chạ vạ sang nước đầm nào ca tự rằng đừng để hai lục dòng Francois và tin nó để chạ trao chuyện kỳ nấu khôn ông về phải cho bọn này bạn cứ chỉ ca mũi bị bạ vì đầm lại lục bữa nãy bị pru chạ vạ sang ao bờ chi chun Israel bầm bún liên nè chỉ ca nghi su chuyện ca chạ vạ sang ao bờ chi chun chén mũi bún bún rồi liên nè nương bị pru min vạ sang được không đáy đôi chạm rít rư ông lê chỉ ca nghi su chuyện phụ bờ tây Europe để trâu rọc tinh vạ sáng nâng trâu rọc trâu rung chăm chúng ta nâng dứt dao mẹn tên nây ca mật đo rộng vạ sáng dạng nà gà đói rô hốt mật tuôn bê ní rô hốt đo chông khai cùng phẹt gần lòng tù ní mình bà tế buôn pram buôn pram đẹp vạ sáng bàn lươn chinh kế ai bà chì chun bà đẹp chạc vạ sáng bàn lươn chinh kế ai bà chì bố rọt rộng bộ kế Israel chạc bàn chiêng hốc sập phị rồi nây bà chì chun tiếng sống Anglais chạm bàn bà màn 40% Amrit bàn chiêng 20% Singapore bàn chiêng 10% Hay Allemont bàn chiêng 10% đài Hay dàng nào cái đó Cả chạm vạc sáng bà chàng Covid này lúc bà nà nó không bà rì bọt Nên sẽ có phía vụ bà nà dì kâm sắp ngay Kì cú xâm lưng mơ tù lệch Nên bà chì chun bì phốp lục Mình mên tù lệch nên bà chì chun bà tê ní Rồi tù lệch nên bà chì chun bà tê nụ tê ដរាបណាភៀកច្រើនលឹះលុបនៃប្រជាជនពិភពលោកទាំង 7800 លានអ្នកមិនទាន់ចាក់វ៉ាក់សាំងទេដរាបនោះ COVID-19 នឹងនៅតែបន្តយាយីពិភពលោកតទៅទៀតក្នុងរលកទី 1 ក្នុងរលកទី 2 ឬក្នុងរលកទី 3 ដែលកំពុងវាយលុកខ្លាំងទៅលើអឺរ៉ុបសព្វថ្ងៃបាទអរគុណលោកហ្សង់ហ្វ្រង់សួរតាន់ដែលបានឆ្លើយនៅសំណួររបស់